ស្តីប្រិមត្តជាទីមេត្រីអិនស៊ីឆាណែលបានវិលមកជួបប្រិមត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានគួរយល់ដឹងដោយព័ត៌មានមួយនេះលើកឡើងអំពីអ្នកដែលចូលចិត្តនិយាយដើមគេក៏មានអត្ថប្រយោជន៍ច្រើនយ៉ាងដែរវាជាការពិតដែលមនុស្សស្ទើរតែគ្រប់គ្នាសុទ្ធតែធ្លាប់និយាយដើមគេហើយការនិយាយដើមគេអាចធ្វើឲ្យអ្នកមានភាពរីករាយនិងគួរឲ្យចាប់អារម្មណ៍មិនថាបុរសឬស្ត្រីនោះទេការនិយាយដើមគេណា ដែលមិនធ្វើឲ្យប៉ះពាល់ដល់ខ្លួនឯងគឺនាំឲ្យមានសុខភាពល្អនេះជាហេតុផលប្រាំមួយយ៉ាងដែលការនិយាយដើមគេអាចល្អសម្រាប់អ្នកប៉ុន្តែប្រយ័ត្នគេដឹងបើគេដឹងនោះប្រកាសជាបែកមាត់ទី1បំបាត់នៅភាពតប់ប្រមល់ឬស្ត្រេសការនិយាយដើមគេគឺជាសកម្មភាពដ៏រីករាយនិងគួរឲ្យចាប់អារម្មណ៍អ្នកទទួលបានព័ត៌មានថ្មីៗ អំពីមនុស្សនៅជុំវិញពិភពលោកឬជុំវិញរបស់អ្នកមនុស្សដែលចូលចិត្តហើយភាគច្រើននិយាយអំពីមនុស្សដែលអ្នកមិនចូលចិត្តការនិយាយតាមគេផ្ដោតទៅលើការទទួលនិងចែករំលែកព័ត៌មានថ្មីៗហើយអ្នកទំនងជាអាចភ្លេចអំពីបញ្ហានិងភាពតានតឹងរបស់អ្នកជាបណ្ដោះអាសន្នហេតុដូច្នេះការនិយាយដើមគេជាសកម្មភាពលុបបំបាត់ការធុញថប់ការនិយាយដើមគេបែបនេះ ក៏ជាចំណេះដឹងមួយដែរដូចជាការនិយាយអំពីការរកស៊ីរបស់មហាសេដ្ឋីពិភពលោកដែលធ្វើឲ្យគេមានបានចំណុចទី2ស្គាល់មុខពិតរបស់មនុស្សនៅពេលដែលមនុស្សនិយាយតាមគេរឿងដែលគួរនិយាយអាចពិតឬមិនពិតប៉ុន្តែការពិតដែលយើងដឹងអំពីមនុស្សអាចជាជំនួយដ៏អស្ចារ្យនឹងធ្វើឲ្យយើងយល់កាន់តែច្បាស់យើងស្គាល់កាន់តែច្បាស់អំពីមនុស្សផ្សេងទៀតដែលយើងមិនស្គាល់ច្បាស់ ទី3កំចាត់នៅភាពអវិជ្ជមានការនិយាយដើមអំពីរឿងល្អគឺជាសកម្មភាពដ៏រីករាយមួយដើម្បីលុបរាល់គំនិតនិងអារម្មណ៍អវិជ្ជមានចេញពីក្នុងចិត្តរបស់អ្នកនិងបង្កើតបរិយាកាសល្អៗដោយបន្ថែមការលេងសើចចំពោះការនិយាយដើមវាធ្វើឲ្យអ្នកសើចនិងបន្ធូរអារម្មណ៍ផ្លូវចិត្តដោយខ្លួនឯងចំណុចទី4ធ្វើឲ្យអ្នកសប្បាយចិត្ត ការនិយាយតាមគេជាការលេងសើចគួរឲ្យចង់សើចនិងអាចជារឿងគួរឲ្យអស់សំណើចនៅពេលខ្លះការនិយាយតាមគេអាចធ្វើឲ្យអារម្មណ៍របស់អ្នកធូរស្រាលនិងរីករាយអ្នករីករាយនឹងការនិយាយដើមជាមួយមនុស្សជិតស្និទ្ធរបស់អ្នកនិងចែករំលែកព័ត៌មានថ្មីៗដោយរីករាយនិងរំភើបចំណុចទី5បង្កើតភាពជិតស្និទ្ធនៅពេលដែលមនុស្សនិយាយតាមគេ ធ្វើវាដោយក្តីរំភើបនិងការផ្ដោតអារម្មណ៍យើងចែករំលែកការនិយាយតាមគេហើយក៏ត្រូវដឹងពីការនិយាយតាមគេដែលអ្នកដទៃត្រូវតែចែកចាយផងដែរនៅពេលដែលមនុស្សនិយាយតាមគេមានប្រធានបទចំណាប់អារម្មណ៍ទូទៅឬពួកគេនិយាយអំពីមនុស្សដែលពួកគេមិនចូលចិត្តហើយពួកគេមានឱកាសកាន់តែជិតពលគឺការនិយាយអំពីរឿងដែលមនុស្សពីអ្នកចាប់អារម្មណ៍ដូចគ្នា ធ្វើឲ្យពួកគេកាន់តែជិតស្និទ្ធគ្នាខ្លាំងៗចំណុចទី6ជួយឲ្យអ្នកបានបន្ធូរអារម្មណ៍នៅពេលខ្លះគ្រាន់តែឈប់សម្រាកពីការងារក្នុងពេលអាហារថ្ងៃត្រង់នៅការិយាល័យរបស់អ្នកអ្នកទំនងជានិយាយដើមមិត្តភក្តិសាច់ញាតិមិត្តរួមការងារនិងអ្នកដទៃដទៃវាជួយឲ្យអ្នកបានបន្ធូរអារម្មណ៍របស់អ្នកនិងបង្កើនថាមពលខួរក្បាល ដើម្បីទទួលបានព័ត៌មានចំណេះដឹងរៀងរាល់ថ្ងៃសូមប្រិមិត្តចុច Subscribe ឬជាវនឹងរូបកណ្ដឹងអរគុណសូមជម្រាបលា